จ้าจุบเรียบสู่บ้องๆจุบนี่ខ្ញុំសាជាថ្មីម្ដងទៀតហើយចាថ្ងៃនេះនាងខ្ញុំមានមួនស្រែមួយហើយនឹងមានគ្រឿងផ្សំដូចជាចាគល់ស្លឹកគ្រៃរំដេងម្ទេសស្លឹកក្រូចសើចខ្ទឹមសហើយនឹងខ្ទឹមក្រហមតាអញ្ចឹងនាងខ្ញុំទៅកាប់មួនចាជាចំណិតតូចៗហើយរៀបទុកមួយដុំបន្ទាប់មកនាងខ្ញុំ ខ្ញុំតែហាន់គល់ស្លឹកគ្រៃស្លឹកក្រូចសើចរំដេងនិងម្ទេសហើយនឹងខ្ទឹមសដើម្បីយើងធ្វើគ្រឿងផ្សំដាក់ចូលទៅក្នុងសម្លរបស់យើង nên nhóm đặt tia cái đáy chạm bên cha chó đặt tâm bầm bong ở vị trí đặt bay cha kêu dương bằng tuột máu nên nhóm có đặt sạc cây chó hai nâng sạc rồi sát chà hai nâng mặt tết nâng kêu bọc chó đặt bay rụm lính mòn dương ở vị trí cho chuyện kia cùng ao về miến lần chả bằng ổn បន្ទាប់មកនាងខ្ញុំចាក់សាច់មន់ចូលហើយក៏ឆាវាឲ្យជាមួយគ្រឿងហ្នឹងដើម្បីឲ្យវាចូលជាតិជាមួយគ្រឿងហ្នឹងហើយនាងខ្ញុំដាក់រំងាស់វាបន្តិចដើម្បីឲ្យវាចូលជាតិក្រៀមបន្តិចទើបនាងខ្ញុំដាក់គ្រឿងផ្សំបន្តបន្ទាប់ទៀតចា ចាមន់របស់យើងក៏បានឆ្អិនហើយពុះហើយនាងខ្ញុំគ្របបន្តិចដើម្បីឲ្យវាងំចូលជាតិបន្ទាប់មកនាងខ្ញុំក៏បន្ថែមនឹងស្លឹកម្រះព្រៅហើយនឹងស្លឹកជីដើម្បីឲ្យវាមានក្លិនកាន់តែឈ្ងុយហើយមានឲ្យជារសនៅក្នុងម្ហូបរបស់យើងគឺឆាក្តៅមន់ស្រែចាបងប្អូនឥឡូវយើងដល់ម៉ោងយើងបានហូបហើយតោះយើងញ៉ាំទាំងអស់គ្នា ចាមហោបរបស់យើងពិតជារសជាតិឆ្ងាញ់មែនកំភ្លេចធ្វើទទួលទានទាំងអស់គ្នាណាបងប្អូនឆាក្តៅមន់ស្រែចាបងប្អូនចាជាចុងក្រោយនាងខ្ញុំសូមអរគុណជម្រាបលាបងប្អូនដែលបានទស្សនាវីដេអូនាងខ្ញុំពីដើមរហូតដល់ចប់អរគុណច្រើនខ្ញុំនឹងមានវីដេអូថ្មីៗជូនបងប្អូនទស្សនាទៀតបាយបាយជម្រាបលាបងប្អូន